ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខទៀតហើយគឺសម្លប្រហើរសម្លប្រហើរវាមានបន្លែដូចជាល្ពៅននោងស្លឹកផ្ទីក៏បានស្លឹកបាសក៏បានហើយនឹងផ្សិតមានខ្ទឹមសខ្ជាយល្មៀតស្លឹកគ្រៃនេះខ្ញុំអត់បុកទេខ្ញុំគ្រាន់តែញីបង់ទេហើយនឹងត្រីនេះជាត្រីអាំងតែខ្ញុំបេះរួចហើយត្រីនេះតែបងប្អូនចង់ស្លត្រីស្រស់ក៏បានដែរតែសម្រាប់ខ្ញុំយកជ្រើសរើសយកត្រីអាំងហើយបន្លែទាំងអស់នេះខ្ញុំបានលាងរួចរាល់អស់ហើយអញ្ចឹងបន្តិចទៀតនេះខ្ញុំនឹងធ្វើពិធីធ្វើឲ្យបងប្អូនមើលទាំងអស់គ្នាហើយខ្ញុំចាប់ផ្ដើមហាន់ល្ពៅនៅបន្លែខ្ញុំហាន់រួចរាល់អស់ហើយយើងចាប់ផ្ដើមទៅដាំទឹកស្លតែម្ដងហើយបងប្អូនខ្ញុំចាប់ផ្ដើមបុកគ្រឿងវាអានេះមានខ្ជាយខ្ទឹមសហើយនិងល្មៀតយើងបុកចូលគ្នាទៅឥឡូវគ្រឿងយើងបានមកហើយយើងដាក់ចានបងប្អូនខ្ញុំទឹកពុះហើយឥឡូវខ្ញុំចាប់ផ្ដើមយើងជ្រុំប្រហុកបន្តិចទៅចំអីវាជាតិខ្ញុំជ្រុំប្រហុកហើយខ្ញុំដាក់ល្ពៅចូលសិនព្រោះល្ពៅក្រោយឆ្អិនចឹងដាក់ល្ពៅទៅដាក់ល្ពៅហើយនឹងត្រីចូលមុនហើយស្លយើងបានពុះហើយល្ពៅយើងហ្នឹងបានពុះហើយដួសពុះនឹងចេញទៅ
លើខ្ញុំចាប់ផ្ដើមបងបាដាក់បន្តិចទៅប៊ីចេងស្ករសទឹកត្រីបន្តិចឥឡូវខ្ញុំចាប់ផ្ដើមដាក់ស្លឹកគ្រៃហ្នឹងយើងញីផងញីឲ្យវាទក់ក្លិនប្រហើរហើយនេះគ្រឿងហ្នឹងមានខ្ទឹមខ្ជាយហើយនឹងល្មៀតឥឡូវខ្ញុំចាប់ដើមបងម្នូដាក់ម្នូចូលហើយនឹងផ្សិតឥឡូវយើងគ្របសិនឥឡូវយើងពុះហើយនេះពុះហើយខ្ញុំចាប់ផ្ដើមបងទីឲ្យបងប្អូនភ្លក់ផងព្រោះជាតិយ៉ាងម៉េចបងតាមចំណងចំណុចចិត្តបងប្អូនខ្វះអីថែមគ្រឿងទៅលើស្លយើងបានពុះហើយបងប្អូនឆ្អិនហើយដាក់ទៅចូលដូចជាការស្រាច់